ចាំចោះណាដាក់តាមឆ្នាំអត់ចោះណាមុនអត់ចោះមុនឯងចោះណាចាំមុនវិញដាក់ជុំតែអត់ចោះអត់ចោះតែណាចោះតែចោះណាមុនម្លេះវិញយល់ទេពីស៊ូដល់ប្រាប់ទៅអត់ចាប់ទៅបានណាពុកម៉ែបងប្អូនដែលអត់ដឹងថាគេបុកព្រឹងបុកធ្វើអាគារយ៉ាងម៉េចនេះគេដំបូងគេយកអាដែកនេះដើម្បីវាស្ទង់ដីបុកវាអាដែកនេះគឺដែកតាន់ណាបាទដែកតាន់ដែកដានហើយវាមានខ្នាតវា1តឹក2តឹក3តឹក4តឹក5តឹក6តឹក8 9តឹកវាបាត់អស់តើហើយតាមពិតវាមាន1ម៉ែត្រម្ដៅ1ម៉ែត្រ1 2 3 4 5 6 7 8 9 10ណា10ដល់វា1ម៉ែត្រម្ដៅ1ម៉ែត្រហើយវាសង្កត់វារហូតដល់ក្រោមបាទគេដាក់បន្តខ្ញុំមកមានស្នាមណាអានេះអានេះគេតណវាបាទគេថាគេរឹតវាបន្តនៅយកអបកមកសង្កត់អាអាទូចប្រហែលគីឡូអាទូចប្រហែលគីឡូ3គីឡូគីឡូហេសូត5ហើយប៉ុណ្ណឹងបាទធំ10ហើយហេចូល5គីឡូអឺ10អបកសម្រាប់ដំបញ្ចូលលិចប្លិចក្នុងដីអានឹងផ្លិចវាចោលបងយេដាក់លោដល់នេះយើងមិនធ្វើទៅឆក់មកពីណាដល់12ទៅមកពីដល់យើងឡើងមកដល់ពីឡើង